subscribe និង សញ្ញា កណ្ដឹង ដើម្បី ទទួល បាន វីដេអូ ថ្មី ថ្មី
អរគុណច្រើននឹកបងប្អូនដូចគ្នាអធិស្ឋានអញ្ញាជំរាបសួរពុកម៉ែបងប្អូនអ៊ំពុកមីងអ៊ំប្រុសអ៊ំស្រីបងប្រុសបងស្រីទាំងអស់គ្នាដែលមានវត្តមានថ្ងៃនេះអូខេអរគុណខ្លាំងមែនទែនអញ្ញាជំរាបសួរហើយក៏អរគុណទៅដល់សិស្សសាស្ត្របងសាស្ត្រទាំងអស់គ្នា